ពួកជាតិជូរជាតិចោ អូនចតាឯងហ្នឹងអាកហុបជាតិចោលនោះមកកើតចេញពីអាចខ្មែរនិយាយខ្មែរហ្នឹងឯងកើតចេញពីអាចខ្មែរទេឯងហ្នឹង អាខ្មោចឆៅ បងបងតាហ៊ានមានកំភើងខ្ញុំសុំបាញ់ក្បាលអាគីបាញ់នេះចូលមួយមកវាអស់ប្រមាណ ទៅធ្វើចឹងចាំបាច់ទៅភ្លើងទេមុខអាកហុបនេះអាមុខអាឆ្កែឈួតនេះតែចគ្រាប់ចពីមបាញ់ក៏ងាប់ដែរនេះវាតែខ្លាំងឯវាតែមកគ្រាប់ងាប់ហើយចពីមហើយបងប្អូនបាទខ្ញុំឃើញបងបងមួយចំនួនអូយធ្វើបាបអាកហុបដល់ហើយធ្វើម៉េចបើមុខគ្នាចឹងហើយនេះឌឺណាមានឌឺទេគ្រាន់តែមុខគ្នាដូចឆ្កែចាំបាច់ទៅវាយគ្នាអីមើលដាក់ម្ដាយដែរមើល វាយត្រូវតែ អាឆ្កែថៃអាចោសៀមហើយខ្យងហើយមកយកឲ្យតាន់ណាបើយកមិនតាន់នេះអញស៊ីខ្ទេចនេះអញកំពុងអាំងស៊ីយកតាន់ហើយយកអញស៊ីអស់អញដឹងទេអាឆ្កែសៀមអាចោថៃអាចោសៀម អ្នកនៅស្រុកខ្មែរមួយចំនួនកំប៉ិនបាំបោលពេកដឹងអត់ឲ្យគេទៅខ្មែរនឹងមិនប្រុងបើកកមួយខែ5ក្រុងមែននេះរាល់ថ្ងៃបងធ្វើការស្រុកថៃមានលុយទិញបាយស៊ី មានត្រូវគ្រាប់ឯងតែមកកំប៉ុងក៏អញអត់ឲ្យដែរមកនិយាយមើងងាយខ្មែរគ្នាឯងចេះនោះថ្ងៃនៅស្រុកគេស្រួលណាស់គេឲ្យមកស្រុកខ្មែរដោយសារកំពុងឆោឡោនោះខ្លាចយកថ្ងៃទៅបាញ់ចោលងាប់ចោលចឹងណាគេឲ្យមកនៅស្រុកជុំជុំបងប្អូននេះណាមកស្រុកខ្មែរខ្លាចការងារចាំដេកឲ្យគេបានកឲ្យមកកំប៉ុងក៏ឲ្យថ្ងៃនេះនិយាយចឹងមើងងាយខ្មែរឯងស្រុកតែកំពុងតែបឹកវោលអាងនៅនោះមកនិយាយមើងងាយខ្មែរឯងទៅលើកជើងគេម៉េចនៅក្នុងលើកជើងឲ្យគេមែន អញកើតនៅសៀមអញនិយាយខ្មែរខុសត្រូវហ៎ខុសខណា ខុសត្រង់ថ្ងៃនិយាយខ្មែរហ្នឹងវាចោលតពោកមានមុខដូចតពោកគោថ្ងៃសៀមមិននិយាយសៀមចាំបាច់និយាយខ្មែរទៅថ្ងៃនេះចេះនិយាយខ្មែរនៅសរិនមែនកើតចេញពីដុំអាចខ្មែរទេមកវាចោលតពោកគោ